ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានបញ្ជាក់ថាសម្ដេចឌីជូហ៊ុនសែនតែងតែបានគិតគូរជាប់ជាប្រចាំអំពីសុខទុក្ខរបស់ប្រជាប្រដ្ឋហើយតែងតែនៅក្បែរប្រជាប្រដ្ឋនៅក្នុងគ្រប់ស្ថានភាពដោយមិនមានពេលណាមួយដែលទុកប្រជាប្រដ្ឋចោលនោះឡើយដូច្នេះសូមបន្តជឿទុកចិត្តមកលើសម្ដេចឌីជូតាមរយៈការបោះឆ្នោតជូនសម្ដេចបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកវឌ្ឍនភាពរុងរឿងបន្ថែមទៀតការបញ្ជាក់នេះនៅក្នុងឱកាសឯកឧត្តមអញ្ជើញចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់នៅមហាកុដនិងសមិទ្ធផលនៅក្នុងវត្តព្រៃតំស្ថិតនៅក្នុងភូមិព្រៃតំឃុំព្រៃឃុំស្រុកទឹកឈូខេត្តកំពតកាលពីព្រឹកថ្ងៃទី18ខែមេសាឆ្នាំ2022ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានបញ្ជាក់ទៀតថាសម្ដេចឌីជូហ៊ុនសែនបាននាំមកនូវសន្តិភាពពេញលេញសម្រាប់ជូនប្រជាប្រដ្ឋរួមទាំងសន្តិភាពផ្លូវកាយគឺការពារមិនឲ្យមានការវិលត្រឡប់មកវិញនៅស្ថានភាពសង្គ្រាមដោយធ្លាប់កើតមាននាខែមេសាឆ្នាំ1975ដែលបានបង្កនៅមហាវិនិច្ឆ័យកម្មកាប់សម្លាប់អាយុជីវិតប្រជាប្រដ្ឋនិងការបំផ្លិចបំផ្លាញគ្រប់ហេដ្ឋារចនាសម្ព័ន្ធជាតិនិងសន្តិភាពផ្លូវចិត្តគឺការបង្កលក្ខណៈឲ្យប្រជាប្រដ្ឋមានសិទ្ធិសេរីភាពនៅក្នុងការរស់នៅប្រកបដោយក្តីសង្ឃឹមឯកឧត្តមបណ្ឌិតក៏បានអរគុណដល់ក្រុមការងារចុះជួយមូលដ្ឋានគ្រប់ជនការអាជ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការលោកគ្រូអ្នកគ្រូដែលជានិច្ចកាលតែងតែបានជួយចិត្តទុកដាក់អនុវត្តភារកិច្ចបម្រើប្រជាប្រដ្ឋជាប់ជាប្រចាំរួមទាំងការចុះសួរសុខទុក្ខនិងស្វែងជុលពីស្ថានភាពនៅមូលដ្ឋាននេះគឺជាកតាបកិច្ចចម្បងនិងជាការផ្សារភ្ជាប់មួយយ៉ាងសំខាន់រវាងរាជជាម្ចាស់ប្រទេសនិងមន្ត្រីជាអ្នកបម្រើរាជនិងសូមលើកទឹកចិត្តឲ្យបន្តការងារដ៏ពិសិដ្ឋនេះរឹតតែល្អប្រសើរឡើងបន្ថែមទៀតដើម្បីឲ្យស័ក្តិសមទៅនឹងជំនឿទុកចិត្តរបស់ប្រជាប្រដ្ឋដែលបានផ្ដល់ជូន